hay năng xuất xây đang thay đó thế này cái nhưng mà bị trong cái buôn nặng quen nên mình có cái gọi vì thêm bọn mới này giờ bị cho ba chính xác như là ở thẻ hay nick cái group member trong nhóm như răng nén hay là nick cần thay này cho người có cái gọi là người chưa vài body declaration cho bạn em rule comment class member reference class scope preventive data promotion and testing and control to operator. Chúng ta chỉ mới cứ variable declaration. Mình không để rõ vềการ declare របស់ ការ declare variable ទៅគាត់ថាវិញជា variable សិន variable គឺជា container មួយសម្រាប់ទុកនៅកាលណាដើម្បីទុកនៅតម្លៃណាមួយឬក៏យើងអាចនិយាយថាវាគឺជាពាក្យមួយដែលយើងបង្កើតដើម្បីសម្គាល់ឬក៏ reserve នៅ location memory space ដើម្បីឲ្យយើងចូលតម្លៃណាមួយហើយវាគឺ value វា change ទៅតាម value ដែលយើងដាក់ចុងក្រោយឧបមាថាទី1គឺយើងបង្កើតតម្លៃ variable មួយឲ្យស្មើ6ហើយយើងឲ្យតម្លៃ variable នឹងតែស្មើ7អញ្ចឹងចុងក្រោយគឺវាតម្លៃ7ជាតម្លៃដែលបង្កើតចុងក្រោយឲ្យទៅនឹង variable ហ្នឹងហើយការបង្កើត variable គឺមានភាពsimple គឺយើងគ្រាន់តែប្រើ type ហើយនឹង variable name បើយើងបង្កើតបែបនេះគឺយើងអត់ឲ្យassign តម្លៃឲ្យវាទេបើយើងចង់ assign តម្លៃដល់វាយើងគ្រាន់តែប្រើស្មើពីមុខcomma semicolon នេះស្មើហើយនឹងឲ្យតម្លៃទៅបើមិនជាយើងចង់កើតបញ្ញត្តិច្រើនដងដែលមានប្រភេទdata type ដូចគ្នាគ្រាន់តែប្រើ create ហើយនឹងdata ឈ្មោះ variable name មួយទៀតខាងណាមួយទៀតឈ្មោះ variable name មួយទៀតចាំយើងប្រើ semicolon ទៅគឺបានហើយនេះគឺជាឧទាហរណ៍ data type មួយដែលមានឈ្មោះ data type boolean ហើយនឹងឈ្មោះ Excel គឺជាឈ្មោះ variable name នេះគឺជា Java naming rule វាមានភាពងាយស្រួលហើយនឹងវាភាពស្តៀងទៅនឹងការឲ្យឈ្មោះខ្លះដែលយើងរៀបរាប់ពីសប្តាហ៍មុនដែរទី1គឺការដាក់ឈ្មោះឲ្យ variable គឺយើង case sensitive បានថាវាបង្កើតអក្សរធំនិងអក្សរតូចទី2 can be any legal identifier បានន័យថាយើងអាចកំណត់ប្រវែងយើងមិនកំណត់ប្រវែងនៃ variable នឹងទេហើយទី3គឺ beginning with a letter beginning with a letter ហើយនឹងមាន2 special characteristic មួយទៀតគឺដុល្លារហើយនឹង underscore ប៉ុន្តែគឺដុល្លារនិង underscore គឺគេ recommend ឲ្យប្រើទេយើងប្រើតែ letter ហើយនឹងយើងប្រើ letter អក្សរតូចដើម្បីកុំឲ្យជាន់គ្នានឹងឈ្មោះខ្លះព្រោះឈ្មោះខ្លះគឺយើងប្រើប្រាស់អក្សរធំទី3គឺ substring character maybe letter digital គឺឈ្មោះបើសិនជាឈ្មោះនឹង2ដងឈ្មោះយើងត្រូវការប្រើ2ពាក្យអញ្ចឹងពាក្យទី1គឺយើងប្រើអក្សរតូចដល់ថ្មីគឺយើងប្រើប្រាស់អក្សរធំឬក៏យើងអាចប្រើលេខនឹង underscore បានទី3គឺយើងប្រើប្រាស់ full word instead of abbreviation គឺពាក្យប៉ាត់ពាក្យកាត់តែតែបើយើងប្រើប្រាស់ full word ដោយសារថាយើងប្រើប្រាស់ full word ទៅគឺយើងចាំរហូតបើមិនយើងប្រើអក្សរកាត់យើងអាចចាំពេលតែពេលយើងកាត់ទៅតែពេលយូរទៅគឺយើងអាចភ្លេចទី3គឺ write first letter of the handword in capital letter ដូចខ្ញុំប្រាប់មិញចឹងហើយ different from keyword and reserved word គឺយើងអត់ប្រើប្រាស់ជាន់ពាក្យដែលគេមានបង្កើតព្រោះជាពាក្យ keyword ទេអញ្ចឹងតែយើងប្រកាសជាន់នេះទៅគឺវាមានភាព error ហើយពាក្យដែល reserved word គឺយើងសង្កត់គឺនេះពេលដែលយើងទៅចង់ចាំពីចាំខ្លួនឯងហើយយើងអាចប្រើប្រាស់ variable name ដែលមានដូចពាក្យខាងនេះទេបើមិនយើងប្រើគឺវា error ហើយខ្ញុំដល់ comment គឺយើងប្រើប្រាស់ដើម្បីសម្គាល់ឬក៏ make note ធ្វើ note មួយដើម្បីសម្គាល់ខ្លួនឯងថាកន្លែងកូដមួយហ្នឹងគឺយើងចង់ធ្វើអីវាបានន័យថាម៉េចឬក៏យើងអាចចង់ប្រាក់សម្រាប់សម្គាល់ឲ្យអ្នកដែលប្រើប្រាស់កូដឬក៏សេកូដតពីយើងគឺដឹងយល់ន័យថាយើងចង់ផ្សេងពីអីហើយសម្រាប់អ្នកដែលសេកូដថ្មីគឺយើងមានbenefit ដែរគឺយើងអាចប្រើប្រាស់ខាងហ្នឹងដើម្បីប្រើប្រាស់ comment ហ្នឹងដើម្បី test code យើងដែរហើយចំពោះ comment គឺយើងមាន3ប្រភេទទី1គឺយើងមាន single line មានន័យថាយើង comment តែមួយ line ទេបើយើងប្រើមួយ line គឺយើងប្រើ double forward slash ទៅគឺយើង comment បានមួយ line បើអានេះគឺ multiple line គឺយើងប្រើប្រាស់ forward slash កាយតមកគឺយើងអាចសរសេរប្រមាណប្រកបក៏បានដែរចាំយើងស្រុកកាយវិញហើយចាំ forward slash ប្រភេទទី3គឺសំដៅទៅលើ documentation comment គឺយើងប្រើប្រាស់ស្រៀងខាងលើដែរគាត់ថាពេលយើងបើកដំបូងគឺយើងប្រើ forward slash ហើយកាយ2ដងខុសគ្នាតែប៉ុណ្្នឹងទេ ទី
ទី3គឺ class member ដូចជាគាត់និយាយពីថ្ងៃមុនអញ្ចឹងគឺសំដៅទៅលើដូចពួកយើងនិយាយថា data member ហើយនិង method member យើងនិយាយទៅគឺ state ហើយនិង behavior state ទាំងអស់ state សំដៅទៅលើ variable និង attribute ហើយ method behavior គឺសំដៅទៅលើ method និង function នេះគឺជាកូដមួយសម្រាប់ការឧទាហរណ៍មាន class មួយមានឈ្មោះថា vehicle ហើយនិង private indoor អាទាំងអស់នេះគឺជា attribute ឬក៏ជា variable ហើយអានេះគឺជា method អញ្ចឹងអានេះជា state ហើយអានេះគឺជា behavior ចំណុចបន្ទាប់គឺ primitive data type primitive data type ហ្នឹងគឺជា data type ដែលប្រកាសឡើងដោយlanguage program មួយហ្នឹងវាអត់ belong ទៅកាន់ class ណាមួយទេអញ្ចឹងគឺឯករាជ្យនៅក្នុង class វាមានស្រាប់ហើយ primitive data type ហ្នឹងមាន8មានដូចជា byte short int long float ហើយនឹងនេះគឺចំនួន bit បើយើងចង់ថាវាស្ថិតនៅក្នុង range មួយណាពី range ណាទៅ range ណាវាគាត់ចាំ8 bit ទៅយើងមិនចាំទិញលេខព្រោះលេខច្រើនអញ្ចឹងយើងចង់គេថាវាពី range ណាមួយទៅណាគឺយើងគាត់បើមកថា8 bit យើងចាំដល់ពី range ណាគឺយើងចាប់ដើមពី2 5 គុណ bit វាដក1បានថា2 5 គុណ 7ដក2 5 គុណ 7ទៅកាន់2 5 គុណ 7ហើយដកលេខ1អញ្ចឹងយើងដឹងថាតម្លៃវាស្ថិតនៅចន្លោះណាចាំរូបមន្តហ្នឹងគឺយើងអាចប្រើប្រាស់ដឹងថាទំហំប្រភេទ data type មួយពីទំហំណាទៅទំហំណាបានចំណុចបន្ទាប់គឺនេះគឺជា default បើមិនជាដូចមិនអញ្ចឹងខ្ញុំប្រកាសឲ្យវាហោទៅខាងមុខខ្ញុំប្រកាសឲ្យ variable មួយតែខ្ញុំអត់ឲ្យតម្លៃវាអញ្ចឹងវាមាន default វា default តម្លៃវាបើមិនជាប្រកាសបាយហើយទៅអត់ដាក់តម្លៃឲ្យវាគឺវាមិនស្មើសូន្យអូតូម៉ាទិកនេះយើងអាចមើលតម្លៃបន្ទាប់គឺចំណុចបន្ទាប់គឺ type of scope បែរនៃ scope របស់ variable ហ្នឹងគឺខ្ញុំអ្នកខ្លះឲ្យ3អ្នកខ្លះឲ្យ4គឺខ្ញុំយក4គឺទី1គឺ local variableគឺជាប្រភេទអញ្ញាតដែលយើងផ្សេងនៅក្នុង function ក្នុង method ហើយវា limit ត្រឹម function ហើយ method យើងអាចប្រើប្រាស់វាបានតែក្នុង function ឬ method ដែលវាប្រកាសនឹងទេហើយ instant variable គឺជា variable ធម្មតាដែលយើងបង្កើតក្នុង class អញ្ចឹងវាមានលទ្ធភាពសម្រាប់ឲ្យយើងប្រើនៅក្នុង class ហ្នឹងប្រើនៅក្នុង method ប្រើនៅក្នុង function ផ្សេងៗយើងអាចaccess វាបានទី2គឺ class static variable វាដូចគ្នាទៅនឹង instant variable ដែរគាត់ថាពេលយើងប្រកាស class ឬក៏ static variable គឺយើងត្រូវប្រើប្រាស់ keyword static ពីមុខហើយ parameter គឺសំដៅទៅលើ variable ដែលយើងបង្កើត method មួយកាន់ method ហើយយើងមិនមានបើបិទវងកញ្ចក់ហើយតម្លៃដែលឈ្មោះ variable ដែលយើងផ្សេងនៅក្នុងវងកញ្ចក់មួយហ្នឹងអានេះគឺជាប្រភេទ parameter ហើយនេះជាកូដមួយយើងមាន class choose slide ហើយនឹង in size 1 size 2អានេះប្រកាសនៅក្នុង class ប៉ុន្តែនៅក្រៅ method អញ្ចឹងវាជាប្រភេទ instant variable ហើយបន្តមកទៀតគឺជា public boolean test right triangle ហើយ contain use អាហ្នឹងវាគឺជាប្រភេទ method ហើយខាងក្នុងនេះដូចខ្ញុំនិយាយចឹងពេលយើងកាស method ហើយយើងសរសេរ variable នៅក្នុង method ចឹងអាហ្នឹងគឺជា parameter ហើយអ្វីដែលយើងប្រកាស variable ដែលយើងប្រកាសនៅក្នុង method ហ្នឹងគឺជា local variable ចំណុចទី2ចំណុចបន្ទាប់ទៀតគឺ refer class ហ្នឹងវាដូចខ្ញុំនិយាយមកចឹង variable វាអត់ belong ទៅ class ណាមួយទេអញ្ចឹងដើម្បីពេលស្ថានភាពខ្លះគឺយើងត្រូវការយើងអាចប្រើប្រាស់ variable ឆៅទេយើងត្រូវការជា object អញ្ចឹងដើម្បី convert variable primitive variable ទាំងនោះទៅកាន់ object គឺយើងប្រើប្រាស់ refer class ហើយនេះគឺជាការ convert data type ទៅកាន់ object គឺយើងប្រើបង្កើត integer មួយនេះមក100យើងចង់បង្កើតវាទៅជា refer class គឺយើងប្រើ keyword new ហើយនឹង integer នេះគឺជាឈ្មោះ refer ហើយឲ្យតម្លៃ head ក្នុងនេះមកគឺយើងបានជា object មួយហើយយើងត្រូវការ unwrap វាមកវិញដើម្បីប្រើប្រាស់នេះគឺយើងប្រើអំ integer អំនឹងមួយហើយទៅយកឈ្មោះ refer class ហ្នឹងហើយដល់ integer វិញ invert នឹងមកគឺយើងបានតម្លៃដើមវាអាហ្នឹងដូចការប្រៀបធៀបនឹងការវិចប់នំនៅក្នុងរោងចក្រយើងត្រូវការនំកើតនំមកយើងត្រូវការថង់ដើម្បីខ្ចប់វាដើម្បីអ្នកប្រើប្រាស់ដល់ពេលអ្នកប្រើប្រាស់យកនំហ្នឹងមកប្រើគេយើងមិនស៊ីទាំងកញ្ចប់ហ្នឹងទេអញ្ចឹងគេបោះកញ្ចប់ហ្នឹងចេញមកវិញគេយើងត្រូវការអានវាហើយនេះគឺជាឈ្មោះរបស់ primitive វាទៅ convert ទៅជា refer class casting
có đôi khi một thiên này viết quản viết các convert vì đồng lại muối cho can đồng lại nuôi cái làm can casting cứ dương convert vì đồng lại tốt thì can đồng lại không hay ở một thiên vì đồng lại không đồng lại đầu cái này ở dưới một thiên ở đây cứ ở vì automatic hay vì automatic không trên phía mùi cứ can của một thiên cứ dương cao tập vì cao mũi không cao mũi tàu hay cao không nó đặt tập bình chẳng và dương trong ở lấy vì do hàng cao tập không đàn cao tập tốt cứ như nó phát sinh chẳng cứ viên nó có phục cuối đặt bánh hàng đi cao tàu có phục chắc như ai chạy ô tô trên bàn tệ nhưng ở ra ở keyword nhưng cho nhỉ nhưng ra ở keyword làm bay ở convert việc còn tái làm một thiên biến cứ cao tập tất là không cao tàu hay là cao không đi cứ như ai chạy tàu từ không mà đợi mình vào ở biết ăn có phục tiền chắc như bị ô tô một tình nhưng mà trong ra ở câu cái gì operator vậy anh quay tới cứ chỉ ở phim mua cứ chỉ sản nhà cũng có sản đạt phương ca phim thiết phương ca sai đồng lấy phương ca ở các anh em đồng lấy không ở cái là chỉ hay ní cứ chỉ sản nhà ở operator là có nát hay ở trong cái cứ chỉ rebrand đang off cái này off nghĩa là